បាទទស្សនិកជនស្វាគមន៍ព័ត៌មានយើងជាបន្តគឺឯកឧត្តមសុខពុទ្ធិវុឌ្ឍប្រធានសហព័ន្ធកីឡាបាញ់កំភ្លើងថ្មីបានបញ្ជូនកីឡាករ12នាក់ចូលរួមប្រកួតកម្រិតអន្តរជាតិក្រោយចូលកាន់តំណែង ការប្រកួតកីឡាបាញ់កំភ្លើងបាលី IPSC Open 2023រវល់ស្រីចាប់ពីថ្ងៃទី26ដល់ថ្ងៃទី28ខែសីហានៅប្រទេសឥណ្ឌូនេស៊ីក្រោមការដឹកនាំរបស់ឯកឧត្តមសុខពុទ្ធិវុឌ្ឍរដ្ឋលេខាធិការក្រសួងប្រៃសណីនិងទូរគមនាគមន៍បន្ទាប់ទទួលបានការគាំទ្រពីសមាជិកប្រតិបត្តិអនាធិបតីត្រូវបានបោះឆ្នោតគាំទ្រធ្វើបើគឺគាំទ្រធ្វើជាប្រធានសហព័ន្ធថ្មីឆ្នាំ2027 2026ការពីពេលថ្មីថ្មីកន្លងទៅឯកឧត្តមប្រធានបានដាក់គោលដៅចម្
ដោយបានទទួលការចាប់អារម្មណ៍ពីសំណាក់ក្រុមហ៊ុនបរទេសដែលមានចំនួនច្រើនដោយចំនួនដោយបណ្ដាប្រទេសជិតខាងដើម្បីត្រៀមចូលរួមប្រកួតប្រជែងទាំងថ្នាក់ជាតិនិងអន្តរជាតិគួរបញ្ជាក់ថាការប្រកួតកីឡាបាញ់កំភ្លើងបាលី IPSC Open 2023 Level 3កម្ពុជាបញ្ជូនកីឡាករ12នាក់រួមមានកីឡាករទី1ជាងហួតអូផិនកូបាគឺទី2គឺកូចបាគឺកូស្រុនឆៃបាទអូផិនទី3លឹមហួនីតាបាទគឺអូផិនទី4ពើតិចលេងបាទគឺប្រូដាក់ ទី7គឺអានកកដាប្រូដាក់ស៊ិនបាគឺអុបតិកទី8គឺស៊ិនសុផានៈបាគឺស្តែនដាតទី6បាគឺធម្មបញ្ញារិទ្ធបាគឺស្តែនដាតទី10បាគឺវងពងសៈស្តែនដាតទី11គឺកងភិរៈរិបាគឺជាសាយគឺទី11គឺកងភិរៈរិទ្ធិពលបាគឺស្តែនដាតនិងទី12ហូសេងសិទ្ធិសៈបាគឺស្តែនដាតជូញ៉ា នៅក្នុងចំណោមកីឡាករកីឡាការិនី390នាក់មកពី12ប្រទេសចូលរួមមានប្រទេសបាគឺអូស្ត្រាលីកាណាដាហុងកុងឥណ្ឌូនេស៊ីថៃកូរ៉េខាងត្បូងហ្វីលីពីនស្លូវ៉ានីអាហ្វ្រិកខាងត្បូងអាមេរិកនិងកម្ពុជាប្រកួតលើវិញ្ញាសាចំនួន16វិញ្ញាសា